នេះគឺជាអត្រាកំណើតរបស់ប្រជាជននៅលើពិភពលោកដែលជាតួលេខបង្ហាញឲ្យពុកម៉ែបងប្អូនអ្នកឃើញលោតផ្លឹប1 2 1 2លឿងក្រហមខ្មៅនេះគឺជាចំនួនកូនក្មេងដែលកើតនៅលើពិភពលោកណាអ្នកឃើញទេមានពណ៌ខ្មៅពណ៌លឿងពណ៌ខ្មៅហ្នឹងគឺប្រជាជននៅអាហ្វ្រិកពណ៌លឿងអាស៊ីហើយពណ៌ខៀវនៅខាងណាខ្លះហើយចាំខ្ញុំឆែកមើលសិនហើយចំនួនវិញគឺដូចកុងទ័រទឹកអញ្ចឹងណាចំនួនសរុបគឺខ្ទង់8291លាននាក់ហើយលើពិភពលោកយើងនៅលើផែនដីហ្នឹងមានទាំងកម្ពុជាថៃវៀតណាមឡាវអាស៊ីទាំងអស់អឺរ៉ុបទាំងអស់គេកំពុងតែធ្វើការស្រង់ស្ថិតិបញ្ចូលក្នុងទិន្នន័យតែមួយឥឡូវយើងទៅមើលថាតើពណ៌ខ្មៅហ្នឹងប្រជាជនបរទេសអីពណ៌សបរទេសអីពណ៌ក្រហមបរទេសអីពុកម៉ែបងប្អូនអាពណ៌លឿងនេះបានន័យថាចំនួនអ្នកកើតម្នាក់ណារបស់ប្រជាជនអាស៊ីពណ៌លឿងណាហើយពណ៌ខ្មៅគឺម្នាក់ដែររបស់អាហ្វ្រិកហើយពណ៌ក្រហមម្នាក់ដែររបស់អាមេរិកាហើយបើនិយាយពីពណ៌ខៀវនេះគឺម្នាក់ដែររបស់អឺរ៉ុបហើយពណ៌ត្រួយចេកនេះគឺរបស់អូសេនីបាទអញ្ចឹងចំនួនប្រជាជនគឺមានកើនតាមនឹងឯងនេះពុកម៉ែបងប្អូនឡើងនេះក៏ទុយ127 28 29មកវិនាទីមួយអញ្ចឹងមិនដឹងថាថ្ងៃស្អែកប្រហែលទៀតទេនេះគឺជា live ឯងពុកម៉ែបងប្អូន live ផ្ទាល់តែម្ដងនៅក្នុងថ្ងៃនេះគឺថ្ងៃទី9ខែ5ឆ្នាំ2026ម៉ោង6ព្រឹកកន្លះកំពុងត live ចេញពីបន្ទប់របស់ admin ផ្ទាល់អូខេពុកម៉ែបងប្អូនចង់ដឹងប្រជាជនរបស់ប្រទេសណាទៀតខមមិនពីក្រោមមកមានចិនមានថៃមានវៀតណាមកម្ពុជាក៏អាចមើលបានដែរចង់ដឹងថា live ផ្ទាល់មកវិនាទីកើនប្រហែលមកវិនាទីកើនប្រហែលខមមិនពីក្រោមមកខ្ញុំធ្វើវីដេអូបន្ថែមឲ្យអរគុណច្រើន